ហ្គេមហ្នឹងយកខ្លាមកលេងហើយយើងកូនខ្មែរមិនដែលខ្លាចពូជអ្នកចម្បាំងចូលដល់យើងវាយគ្នាយកប្រោយកន្លែងហ្នឹង CP គេបានមួយចយនេះដេញវាយស៊ីឡុងខ្ញុំដូចសបាយអស់ skill ហើយបើអស់ skill ហើយងាប់ហ្នឹងចឹងខ្លះមក ulti ថែម sprint ទៀតបាកក bro នេះមកខៀលពីអ្នក bro មានថាឈោចាំវាយគេតែ bro នេះហុកគេខុសអីណាតែបានខ្ញុំចូលទៅ flash ulti ទៅបាន Rafaela មួយហើយអានប៊ីហ្នឹងមិនវាយទេឈាមសឡើងពេញហើយក៏អស់ឈាមសអស់អីហើយគ្នាខ្ញុំចាំវាយប្រោយខ្ញុំហុកទៅក៏ខ្ញុំដើរទៅបាញ់ទៅបាន CP Pro នឹងបានមកខៀលទៀតទៅអូជីវិតអ្នក CP មិនស្រួលណាហត់ដែរណាមិញឃើញបារ៉េតបាញ់ផងអីផង ល្អបងឥឡូវដើម្បីឲ្យបងឯងជោគជ័យបងសុំប្លុកមួយចុះ សិនជាអ្នកទាំងអស់គ្នាត្រូវការទិញឬក៏លក់ account Mobile Legends ឬក៏ចង់បង់រំលោះចង់ជួលទៅលេងអីអ្នកទាំងអស់គ្នាអាច chat ចូលមកកាន់ page របស់ខ្ញុំបានឬក៏អ្នកទាំងអស់គ្នា chat មកកាន់ Telegram របស់ខ្ញុំក៏បានដែរដែលឈ្មោះ Telegram និងឈ្មោះ page របស់ខ្ញុំគឺខ្ញុំដាក់នៅក្រោម bio TikTok ហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាអាចតាក់ទងមកខ្ញុំបានបើសិនជាអ្នកទាំងអស់គ្នាទិញ account ពីខាងខ្ញុំទៅគឺខ្ញុំធានាលើការ retrieve បើសិនជាមានការ retrieve គឺខ្ញុំសងលុយវិញ100%វាយគ្នាមួយថ្ងៃអីស្មានតា Hanabi អស់ skill អីហើយមានណាចូលទៅអាពងក្រួយកណា skill ទី1ក៏នៅគេដាក់វិញប៊ីសបាក់កកហើយនេះដើរដូចតំណងដល់ហើយចាប់បោកមួយមើលខ្ញុំឈប់បាញ់តែ basic attack ហ្នឹងក៏ងាប់ដែរខ្ញុំមកចង់ស៊ីពេហ៎អត់កើតទេកន្លែងហ្នឹងក៏ខ្ញុំ flash ទៅវាយតទៅមានណាមេគ្នាគេគួងគួងដល់ហើយ Hanabi អាគប់ឡងផង Xavier នោះដាក់មក skill ងាប់ហើយបានឡតហើយដើរទៅឃើញកញ្ញាពីរនាក់នេះចង់មករកអីចង់មករកវាយឡតហ៎ដាក់មកទីងាប់ទាំងពីរហ្នឹងកញ្ញា Freya នេះ early CP យើងឥឡូវយើង CP វិញហើយក៏យើងដើរទៅបុកផ្ទះមានណាគ្រាន់តែដល់ flash skill ទី2ទៅចូល skill Sora ល្មមអូយតែសើទឹកដៃសាហាវមែនហើយក៏ដើរដើរ Xavier ដាក់មកទីទៀតអស់ជីវិត2ចេះណាមាន Immortal កុំអីហ្នឹងទៅព្រៃបាត់ហើយ Sora នេះសាប់លើអាកាសឆ្ងាញ់ពេកមានអីខ្ញុំឈរនៅក្រោមបាញ់បើសិនកាតាក់ងាប់បាត់ late game cloud បាញ់ចុងតិចអីកន្លែងនេះលុយពេកចូលទៅវាយគេអត់មើល item ចូលទៅដល់គេមានវាញគេចុចវាញហ្នឹងគេដាក់វិញចិត្តងាប់ដល់ពេល flashback មកវិញហ្នឹងក៏ចយដាក់ងាប់ទៅប្រូចយនេះចង់មកធ្វើស៊ីខ្ញុំមានអីខ្ញុំចុច alt ឲ្យចុចកទិញ Rose Gold ទៀតអូកាយរីចូលខ្លួនកន្លែងនេះតាមវាយ Sora តែម៉ែ damage Xavier គេឈឺដល់កហើយដាក់ខ្ញុំតាម alt ហ្នឹង Sora ថាមកស្គីទៀតទៅព្រៃហើយឃើញថាការវាយគ្នាចិត្តកន្លះម៉ោងនឹងមកលទ្ធផលដែលយើងទទួលបានគឺ defeat។